ចាអញ្ចឹងទៅចុចតាមអាយមោទនីទាំងហែព្រះត្រៃបីដល់ជីវិតជីកសោកជីវិតបាត់អត់ហើយកណ្ដាលមោទនីទាំងម៉ែម៉ាយយើងសូមទាំងអស់គ្នាចាប់បាត់រកខាងគេអត់គ្នាសូមជីកបានទីសឹងចាំចាំតាមកូនចាសូមថ្វាយបងបងI'm sorry.
អីមែនតាអត់អីអត់អីនេះមកដល់កន្លែងស្ទះដែរដល់សាប់កងណាស់មកណាមកវិញនេះគាត់និយាយគាត់ពុតតកាញ់ប្រាំយ៉ាងគឺអ្វីខ្លះចោចាំឲ្យខ្វាំងក្រុមរូតបាបំណាច់អ្នកកាន់ពន្ធសាសនាត្រូវចាំកិច្ចការនៃព្រះអង្គពេលប្រាប់ក្រុមយាងទៅបណ្ឌិតបានតាមទាំងនីនេះចាំរហងជួនមួយអង្អែជួនមានសង់តំរងតាមសិនមាននិស័យមើលគេសុខតែតែរូបតំហ៊ានទុកវិញតំហ៊ានទុកមែនតាណាទីនេះសាតែសុំតិចម៉ែម៉ែនឹងចង់វែកដែរតោះគេឈរទៅប្រកបចាំបាក់ទៅតែពីសោះទៅហេតុបានណាទីណាមកចិត្តចាំជួយស្អីលឺលឺណាវិញបាទបាទតែគេទៅសាប់ថតទៅគ្រូយកទូសាប់ថតទៅមើលទូសាប់គេសុខណាស់ទៅបងឡាយបងណាអ្នកគ្រូអ្នកគេសួរចាគេសួរទៅណាចាបទនេះគឺពុទ្ធកិច្ច5យ៉ាងរបស់ព្រះសម្មាសម្ពុទ្ធសូមអនុមោទនីសាធុពុទ្ធកិច្ច5យ៉ាងគឺអ្វីខ្លះចោចាំឲ្យច្បាំងក្រុមរូបាបំណាញ់អ្នកកាន់ពន្ធសាសនាត្រូវចាំកិច្ចការនៃព្រះអង្គពេលប្រាំត្រង់យាងទៅបណ្ឌិតបានតាមទាំងនីនេះចាំរហងជួនមួយអង្គឯងជួនមានសង់តំរងតាមសិនមាននិស័យរសៀលត្រង់ត្រាំសំដែងខដល់សិនតាំងនិងកដោយអាល័យបើសិនមិនយល់ត្រង់អបមៃបោះស្រាយសិនក្តីឲ្យយល់ប្រលំប្រទៀនព្រះអោវាទដល់សំឲ្យស្អាតល្អកលយានកុំឲ្យប្រព្រឹត្តក្នុងលំអានតាមផ្លូវដែលបានត្រង់បញ្ញត្តិអាត្រាត្រង់ដោះស្រាយបញ្ហាដែលពងទេវតាមកច្រើនក្តាត់សំដែងព្រះធម៌តាមពពួងសិនដែលសង្ស័យចិត្តភ្លឺចិត្តភ្លឺច
ចិត្តគឺប្រមាណនឹងសៃសិនតើអាចប្រតិបត្តិមានកម្រៃតែគួរត្រាស់ដឹងព្រះធម៌ថ្លៃតើបបាំងនេះសៃសិនលោកា45ឆ្នាំអត់មានខ្វះព្រះអង្គនៃនាងលើមនុស្សាអត់មានសមរម្យព្រះកាយាអត់មានលោណាប្រដូចបានយើងបានព្រះពុទ្ធទាន់សាសនាខជាអាចារ្យទូមានត្រានប្រព្រឹត្តត្រង់ផ្លូវត្រូវលំអានតារាដល់បានណពីសាធុសាធុតែនេះចាំទេប៉ះចាំបងប៉ះកូនអកូនណាកូនអត់ទេអត់ទេអត់ទេនេះនេះនេះក៏បានតែតែលោកលោកចាស់ចង់មកប៉ះទេលោកចាស់ទៅកែចាំលោកចាស់ចង់បានប៉ះលោកចាស់ចង់ណៅឯងចាស់ណៅអងដាក់បត់ឯងកូនចាស់អឺទៅអងចាស់សត្វសត្វឯងអាចសត្វកាយកូនតូចអើកាយកូនតូចកូនកំងមានកាយកូនមុនមុនលើកសត្វបាត់សត្វណាលោកងនិមន្តមកបត់ឯងវិញលំចាស់ណាសត្វគាត់ថាមកស្អាតទៅមុនសត្វប្រដាចាលោកសត្វអានមុនលោកសត្វប្រដាចាអត់ប្រដាអត់ស្មោលដែរចាតាប់ប្រាត់ហ្នឹងឯងលោកណាបដៃបដាមិនមកចាក់បាត់ឥឡូវចាំចាក់ស្មោលរបស់មកប្រាត់ដាក់បងចាំមកលោកចាំបាច់ចាំបាច់ណាតែរវណាស់ទៅពីតាព្រះធរហើយភ្លឺចាំងចារស្មីដោយសែងព្រះសូរ្យាញាំងជនលោកីគ្រប់អាត្មារួចពីជន់នុយណោគ្រប់អង្គទីប្រញាប់ក្រអកឡើងហើយមិនថាតលៃមើលកុកឡៃមនីស្ទូស្ទីតតួយកស្រីឡើងត្រង់តាព្រះធម៌ជាយានដល់ឧត្តម
យចន្ទានឹងខំគ្រប់អង្គទីចន្ទាត្រង់ត្រាប់បែងស្ដាប់ស្ដឹកសាឆ្លងផុតតុកខាងវិជាព្រះពុទ្ធបរិងណពៀនទៅព្រះធម៌គង់នៅជាធម្មតាជន្តាត្រង់ត្រាប់ស្ដាប់សឹកសារួចផុតតុកខាផុតតុកងលោកមោតនីនៅកន្លែងសើនំបត់ទៅចាំមើលច្រើនប្រកបដែរបាទតាបើចឲ្យកូនសាជីអឺសុខទៅជាឡំបាត់មកគាត់ឲ្យកូនសាស្មោះដល់ឡំគូគូស្មោះដែរសាស្មោះដល់ដល់បាត់សូមអនុមោទនីសាធុបោទុំមិញក្រពំរិញមានก็
ខ្ញុំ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 ខ្ញុ
យស្រីប្អូនអើយស្រីអើយចោលចាំបនដាំណាងបងសោផ្ដាំផ្ដាច់ឡាកនណាងឯនេះថាចូលឡាប្អូនមេត្តាមរណងអើយមកស្ទះងកាត់បហូនអើយក៏នេះងាយអើយអបានថ្វាយថ្វាត់ណា
ៀមថាសិតណថត់តាមបញ្ញាញាត់ណែអ្នកញ៉ាំងមនុស្សសត្វណែបាត់យើងនេះងាយនឹងបានត្រាំងដឹងសាក់ក្រុមសាស់ដល់ក្របានបានជីយាបងដល់កែច្រើនចម្រើនសុខសប់មែយមនុស្សតែវតាអូនអើយនេះអង្គដងចិត្តអាណិតក្មួយនេះណយកាំងរណាងយបំបីបាយបោសពថាអើយរបងខ្លួនបនកំបណ្ដយអើយទីអាស័យទីសាឈ្មោះអើពីស្ងួនណាយធ្វើតោយដៃអើយយ៉ាងមមមួនអើយតើឈ្មោះថាស្ងួនអើយแม่ตรัยปัดนโมตนีสัพพตินังธัมมตินังจินิเตธัมมตินชนะอัตติยังเตียงปวงอนโมตนีចាំមកនេះគឺជាបទប្រណិងទំនើបប្រណិងសរិមហាមយាដែលតាមព្រោះនាងបញ្ជាបតិកោតមៃដែលជាប្អូនត្រីដែលប្រសូតព្រះសម្មាសម្ពុទ្ធណាបានប្រកាសថ្ងៃត្រូវអរព្រះជន្មតកបន្ថានទឹកសិតអនុមោទនីបនកំផៃពេលទៅកំផៃ
ភ័យសុរបានល្អទេតែនៅតែមានអារម្មណ៍ភ័យបាទតែថានៅក្នុងឡានយើងប្រាស់ប្រាស់សំឡេងសិនបានល្អទេលលាក់លលាក់ចាប់ពីវិញវិញទៅបាក់គេដែរគាត់បាក់គេដែរអំភ័យហ៎បានទេអានមុនលោកអត់ដែរហ៎ដាក់មកទៀតរលារំទៅកងឡាយអារ៉ាគាត់ចូលទៅកណាលោកសុខហើយចាប់ហូតរត់ទៅក្នុងសុខរបស់កណាអញ្ចឹងកណ្ដាលស្មូតអញ្ជើញទេវតាទេមុនព្រះអង្គសម្រាប់ប្រកបតែម្ដងអញ្ជើញទេវតាស្ដាប់បទធម៌ពងជីឡានធ្វើដំណើរបាទអនុមោទនីសក្កេយ៉ារោពេអ៊ីរីសេខារតតេចន្ទលកហេអើវេមីที่เปรัดเฮจากียมเฮตารุบันเกหันเกหาวัดหังទីពេរៈទេចាទីអមេតារុបានកហនេជាខកន្ធពៈនិយាគិយតតហន្តមូនវរវចនំសាធវមេសោណានតុងធម្មសុវណ្ណកាលាអាយំyou
កវលេសុអត្រាកាយឆន្ទទេវតាសធម្មមុនរេជាសតសកមុខទាំងទេវតាទាំងឡាយក្នុងចក្រវាលទាំងឡាយដល់ជុំវិញចូលមកប្រជុំគ្នាក្នុងទីនេះចូលស្ដាប់នៅព្រះសធម្មជាធរអាចឲ្យនៅសួននឹងព្រះនិព្វានរបស់ព្រះអនាវរណញ្ញាណជាស្ដេចនៃអ្នកប្រាជ្ញបពុតលោកអ្នកសប្បុរសទាំងអស់កាលនេះដែរគឺជាការគួរនឹងស្ដាប់នៅព្រះបរតអនុមោទនីកណានិមន្តព្រះអង្គតាមមន្តុសាគឺសូមអនុមោទនីសាធុសាធុសាធុមកព្រះតំណតាយសូមពេលនេះព្រះកាណាសូមរួមអត់ក្នុងអង្គកាយវាចាំចិត្តក្រាបថ្វាយបង្គំចំពោះព្រះជន្មបរិនៃព្រះត្រៃរតគឺព្រះពុទ្ធរតនៈធម្មរតនៈនិងព្រះសង្ឃរតនៈដល់សេចក្តីគោរពជ្រះថ្លាយ៉ាងត្រៃលែងអំពីខ្ញុំព្រះករណាសូមចម្រើនពរញាតិញោមសូមចម្រើនពរញាតិញោមជពុទ្ធបរិស័ទសាធុជនប្រុសស្រីនៅក្នុងទីនេះសូមត្រង់ត្រាប់ចាំស្ដាប់ព្រះបរិត្តអ្នកពុទ្ធសំដែងថាការស្វាគមន៍ជាព្រះបរិត្តជាមង្គលដល់ឧត្តមសុខសុខទាំងយប់សុខទាំងថ្ងៃសុខទាំងពេលយប់សុខទាំងម្នាក់យប់សាមគ្គីទៀតបងខ្លាំងគេសៃផ្លូវទៀតណាគាត់សំដែងមកអញ្ចឹងសាធុសាកេកាមេចារូបេគិរិសិការតតេចន្តលេកេវិមានេទីបេរន្តេយតិមេតរវណកាណេកេហវៈធម្មិខេតេភូមិយចាយន្តទេវិចរតលវិសំយាកកន្ធោពិនិគិរតថន្តាសន្តិកេយានមុនវរវចនាំសាធិយមេសនន្តធម្មាសវេនកាលោអយំភធន្តាធម្មាសវេនកាលោអយំភធន្តាធម្មាសវេនកាលោអយំភធន្តាអ្នកមោតសាភកវតាអរហតាសម្មាសម្ពុទ្ធសន្តសាភកវតាសម្មាសម្ពុទ្ធាសនៈតាសភកវតោអរហតោសម្មាសម្ពុទ្ធាសនៈឧទ្ធំសរណង្គាឆាមិធម្មំសរណង្គាឆាមិសង្ឃំសរណង្គាឆាមិទុតិយំពុទ្ធំសរណង្គាឆាមិទុតិយំពធម្មំសរណង្គាឆាមិទុតិយំពសង្ឃំសរណង្គាឆាមិតតិយំពពុទ្ធំកេចាមិតតេយំពេធម្មញ្ញសរណំកេចាមិតតេយំសង្ឃំសរណំកេចាមិសម្ពុទ្ធេអាតវិសញ្ញត្រាទេសញ្ញសហសកេបញ្ញសតសហសានិញមិមិសរសអហង្សេបញ្ញបញ្ញាសញ្ញចតុវិសតិសហសកេទេសសតសហសានិញមិសរសអហង្សម្ពុទ្ធេនវន្តរសតេអន្តចត្តាលៃសសហសកេវិសតិវតសហសានិញមិសរសអហង្សទេសំចូលរៀបប្រសាទវិញចូលណាទេរេណេមេ